ថ្ងៃនេះចង់នាំអារម្មណ៍បងប្អូនឲ្យមកមើលទ្វេដៃចិត្តដល់ជំនាញរបស់អឺអឺខាង Bohemia ក្រុមហ៊ុន Bohemia គឺរចនាបថរបស់ក្រុមហ៊ុន Bohemia គឺចិត្តបានស្អាតជាងគេស្អាតមែនទែនទ្វេដៃចិត្តបងប្អូនពិនិត្យមើលឲ្យចិត្តនេះគឺរូបផ្កាហើយចិត្តផ្កាហើយចិត្តដៃដៃហ្នឹងគេហៅថា24%ចិត្តដៃដៃហើយលក្ខណៈស្អាតមែនទែនបងប្អូនបាទបាទទាំងពីរហើយសំឡេងរបស់ការទង្គិចគ្នារវាងកែវដូចពេលយើងជល់គ្នាសំឡេងប៉ុន្តែកត់ចំណាំមួយថាពួកពពួកកែវគ្រីស្តាល់គឺការប៉ះទង្គិចគ្នាតែខ្លាំងគឺបែកស្រួយមែនតើហ្មងស្រួយណាស់ចឹងតតែទិញទៅត្រូវថ្នមថ្នាក់ឬក៏អាចថាបើយកប្រើពួកហ្នឹងតតែអ្នកដៃស្រាលចេះថ្នមកម្លាំងតិចចេះថែទាំវាបានដិតដល់ដាក់ផុតពីដៃក្មេងទៅបានគង់វង្សយូរវែងអរគុណ។